ไอ้ตีบไอ้จังสัวกระเตื้อกระเตื้อแม่บ้าพอแล้วมังคุยกระดาลไว้ไงอะเต้นะแกช่วยตะหลังไอ้ก็ติ๊กตึ้งบ้าคนคุยตะหลังนั่งต่อแล้วบางป้าอ้นช่วยแชร์สั้นบางป้าอ้นเนี่ยแล้วยังมีจังจับมาช่วยแชร์ในขนมเพจ ABC แคมป์ดีต่อบางป้าอ้นไปเยอะเลยส่งแชร์มันติ๊กสั้นนะมาส่งไปบางป้าอ้นไปยังแชร์สั้นในนักบ้านสู้ยังใหญ่เตยแต่มองต่อแล้วส่งแชร์มาเนี่ยมวยมวยสั้นบางป้าอ้นไปยังปูเมียนเนี่ยสู้จ้าอันมาเลยยังจับมองตึ้งเนาะบ้านตามปัดบางป้าอ้นដឹងអស់ហើយរឿងអស់ដឹងអស់ហើយចាវាសាយភាយមកតាមបណ្ដាសិលេងរបស់គេណាក្រោយពេលដែលមានការជួយជួយចំណាត់ការពីខាងថ្នាក់ដឹកនាំពីស្នងការរងខេត្តកណ្ដាលចាពីខាងអភិបាលខេត្តកណ្ដាលចាពីខាងលោកជំទាវសក្ការអីគេទៅខាងកិច្ចការនារីអភិបាលកិច្ចការនារីហ៎ចាលោកជំទាវដែលទៅពេលយប់អូជំទាវដែលទៅយប់នឹងគឺគាត់ខាងក្រមប្រឹក្សាខេត្តក្រមប្រឹក្សាខេត្តចាអញ្ចឹងអត់មានឃើញក្រមការងារណាផ្ដាល់អីអីព័ត៌មានចាអីមើលតាមកាលហើយអីមកផ្ទាល់ចាហើយគាត់ទៅដល់កន្លែងហ្នឹងភ្លាមភ្លាមផ្ទាល់មានខាងបងប្រធានមន្ទីរកិច្ចការនារីចាសង្គមមកកិច្ចចាអង្គការមេត្រីអន្តរជាតិចាខាងដូចជាឯកេកន្លែងមណ្ឌលនេះហ៎ដល់ស្នាមក្រេសង្គមកុមារគឺចូលរួមទាំងអស់ទាំងផ្នែកផ្លូវច្បាប់ទាំងផ្នែកផ្សេងចានេះជាលើកទី1ដែលយើងឃើញថាការសហការពីគ្រប់ជំនាញគ្រប់ផ្នែកទាំងអស់លោកគាត់ចូលរួមយកចិត្តទុកដាក់ទៅលើកុមារចាចាជាពិសេសគឺទៅលើក្មេងដែលគាត់ទៅបម្រើការងារឯកេតាមផ្ទះតាមផ្ទះចាហើយសង្បានរងនៅអំពើហឹងសាចាអញ្ចឹងយ៉ាងណាវិញឥឡូវនេះគឺប្អូនស្រីគាត់ទទួលបាននៅភាពត្រឹមត្រូវហើយអ្នកដែលប្រព្រឹត្តក៏គាត់ទទួលនៅអ្វីដែលគាត់បានសាងចាអ្វីត្បិតតែរឿងដែលគាត់បានសាងវាមានបញ្ហាលើបញ្ហាប៉ុន្តែគ្រប់យ៉ាងទាំងអស់អ្នកណាសាងអ្នកនឹងធ្វើអ្នកនឹងទទួលគ្រាន់ថាទៅតាមពេលតាមកាលតាមវេលាតាមកលៈទេសៈរបស់វាដែលនឹងហុចមកដល់មុននៃនឹងក្រោយតែប៉ុណ្្នឹងឯងណាចាចាអញ្ចឹងឥឡូវនេះគឺសម្រាប់ជារួមមកបងប្អូនបានស្ដាប់ហើយសម្រាប់បងស្រីដែលជាថកែចានិយាយទៅក៏មើលតែគាត់ក៏ដូចជាជន់រងគ្រោះម្នាក់ដែរសម្រាប់ខ្ញុំហ្នឹងត្រូវហ៎បងបារាក៏ជន់រងគ្រោះចាដឹងកំហុសហ៎យើងមើលតែទឹកមុខគាត់មិនសមហ្នឹងហើយពីព្រោះពេលខ្លះទៅវាអារម្មណ៍ស្អីផ្សេងផ្សេងដែលកើតឡើងចំពោះគាត់យើងអត់ដឹងថាគ្រួសាររបស់គាត់ខ្លះតែដឹងអាគាត់ដូចជាតែសាយខ្ចីដែរណាសាយខ្ចីផងរងនៅបញ្ហាផ្លូវចិត្តផងអញ្ចឹងយើងអត់ដឹងថាយ៉ាងម៉េចទេប៉ុន្តែដឹងត្រឹមថាគ្រប់យ៉ាងមានហេតុមានផលរបស់វាចាអញ្ចឹងយើងធ្វើអីយើងទទួលនឹងបើទោះបីជាយើងទទួលពីអ្នកដតីមកយ៉ាងម៉េចក៏ដោយប៉ុន្តែបើយើងទៅធ្វើដាក់អ្នកដតីផ្សេងទៀតអញ្ចឹងយើងនឹងទទួលនៅអ្វីខ្លួនឯងបានសាងអត់មានអ្នកណាទទួលជំនួយអ្នកណាបានទេចាចាអញ្ចឹងមកទល់ពេលនេះគឺខាងប្អូនស្រីក៏មានខាងតឡាការគេក៏សាងសំណុំរឿងបញ្ជូនទៅឲ្យព្រោះសំណុំរឿងដូចខ្ញុំបានជំរាបជូនអញ្ចឹងសំណុំរឿងរបស់ប្អូនស្រីសារីនគឺខាងសង្គមគិច្ចគាត់អ្នកកាន់ចាគេអ្នកទទួលបន្ទុកអត់មានពាក់ព័ន្ធជាមួយ ABC ទេយើងធ្វើការងារតាមផ្នែកគេហៅថាព័ត៌មានរបស់យើងខ្ញុំផ្សព្វផ្សាយជូនទៅដើម្បីជាសារព័ត៌មានផ្សេងផ្សេងគាត់ចោះយ៉ាងម៉េចអានឹងរឿងរបស់គាត់ទៅចាសំខាន់យើងច្បាស់យើងធ្វើតែរឿងរបស់យើងនឹងទៅណាហើយចាត់ទុកថាយើងជោគជ័យហើយសម្រាប់អ្នកក្រីក្រចាដែលត្រូវបានគេធ្វើបាបហើយថ្នាក់ដឹកនាំលោកយកចិត្តទុកដាក់ឲ្យជួយសង្គ្រោះឲ្យហើយមានចាចាមានអង្គការគេនឹងព្យាយាមរកជំនាញរកការងារឲ្យបងស្រីសារិនធ្វើថែមទៀតផងចាអញ្ចឹងខាងតកែស្រីអត់ចៃដែលខ្ញុំទទួលបានពីខាងបងសវណ្ណតន្តីគេថាកំពុងរៀនភាពអើអត់រៀបអើអត់រៀបអើអត់អឺរៀបអើអត់ជុំតាមស្អីចៃសិបចាំលពូម្នាក់ដែលការពីការពីមិនសមមិនតែមានការមួយមើលបាទទៅផ្ទះទៅមើលឡាសប្រាយណាអឺជាអានទៅទៅផ្ទះសិនបងអីអូយនិយាយលេងទេហ្នឹងហើយចាំនិយាយតែចេះឥឡូវហ្នឹងគឺបងបងស្រីសារិនកំពុងតនៅជាមួយនឹងអង្គការដែលមានការសហការពីខាងអង្គការមេត្រីអន្តរជាតិអង្គការមេត្រីអន្តរជាតិហ្នឹងក៏បានទទួលបានព័ត៌មាននឹងពីខាងសង្គមគិច្ចនឹងខាងកិច្ចការនារីក៏ដូចជារឿងដែលពាក់ព័ន្ធជាមួយនឹងក្មេងអញ្ចឹងមកនេះតែសង្គមគិច្ចក៏ទទួលបន្ទុករឿងហ្នឹងដែរប៉ុន្តែក៏ត្រូវការការចាប់ដៃគូជាមួយនឹងអង្គការព្រោះដោយសារតែអង្គការគេមានការជាការជួយទាំងការថែទាំទាំងកន្លែងស្នាក់នៅការមើលថែការផ្ដល់មុខជំនាញក៏ដូចជាផ្ដល់ជូននៅមេធាវីទៅកាន់បងស្រីសារិនក្នុងរឿងហ្នឹងផងដែរហើយមិនហ្នឹង
គឺបានជួបជាមួយនឹងបងផតសវណ្ណដែលគាត់ជាអ្នកគ្រប់គ្រងនៅក្នុងអង្គការហូបចាស់ទិកអញ្ចឹងណាខ្ញុំនិយាយត្រូវសាលាចាអូនអូនអូនសាលាជួយអានអង់គ្លេសហ៎ home for justice home justice home justice មកអាចទៅ home for justice ក្តីសង្គមនឹងហ៎ក្តីសង្គម justice អាចទៅវិញទៅតោះចាអរគុណ home home មើលញ៉ាំតោះទៅតោះរៃអមអូនឈ្មោះគាត់ for justice ក្តីសង្គមចាក្តីសង្គមចាត្រូវហើយចាហ្នឹងហើយព្រោះដល់ឡើងហ្នឹងម្លងពេលនេះមិញគាត់ប្រាប់ថាអឺសរិនដឹងរៀនចប់នៅពុទ្ធសាការរៀនគឺរៀនពីមុខជំនាញហើយក៏ដូចជាការជួបជុំជាមួយនឹងខាងបងបងអង្គការដើម្បីសួររឿងផ្លូវចិត្តរបស់គាត់ថាគាត់មិនហើយគាត់សុខសប្បាយអត់សុខទុក្ខគាត់មិនអត់អីចឹងអញ្ចឹងបងប្រុសសវណ្ណក៏ថាសុំពេលបន្តិចបានអត់អូនពុទ្ធសាបងនៅក្នុងបន្ទប់ការងារឡាយប៉ុន្តែបងស្រីសរិនកំពុងនៅក្នុងអង្គការកំពុងតែរៀនសូត្រនិយាយចឹងហ៎ចុះមកដៃគេនោះចាមកដៃអ្នកមីងមែនអ្នកមីងក៏បានដែរខ្ញុំតាក់ទងតែនឹងផ្សាយសលេងនោះណាចាចាប្រិយមិត្តអ្នកស្ដាប់ ABC អ្វីដែលខ្ញុំធូរចិត្តបំផុតរឿងក្តីក្តាមដល់ណាខ្ញុំមិនដឹងហើយអ្វីដែលខ្ញុំដឹងនឹងគឺសារិនមានឱកាសថ្មីសម្រាប់អនាគតរបស់គេចាដោយសារមានខាងអង្គការអីមេត្រីមេត្រីអន្តរជាតិមេត្រីអន្តរជាតិដែលគេនឹងតាំងចិត្តក្នុងការបណ្ដុះបណ្ដាលទាំងផ្លូវចិត្តហើយនឹងជំនាញណាឲ្យទៅកាន់ប្អូនស្រីសារិនដើម្បីឲ្យគេមានឱកាសចាប់អាជីពថ្មីកុំឲ្យពិបាកទៅធ្វើការតាមផ្ទះគេទៀតហើយណាមួយដើម្បីជាចំណាយជួយរំលែកនៅកិច្ចការងារក៏ដូចជាការលំបាករបស់ប្អូនស្រីសារិនផ្ទាល់ដែលគ្រួសាររបស់គាត់ក៏ជាគ្រួសារក្រីក្រមួយនៅខាងស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំដែរហើយម្ដាយនឹងក៏ជាស្រីមេម៉ាយដែលមានកូនទាំងក្នុងបន្ទុកនឹងចំនួន5នាក់ចាយពុករបស់សារិនតាមដឹងក៏ជាមនុស្សដែលស្វងខួបហើយក៏ថាប្រើអំពើហិង្សាវាយព្រឹកល្ងាចទៅលើម្ដាយបងអូនស្រីសារិនដែរចានិយាយទៅម្ដាយក៏ជាជនរងគ្រោះដែលសារប្ដីវ័យធ្វើបាបដល់ពេលពិបាកខ្លាំងពេកទើបតែលែងគ្នាដាច់នឹងក្នុងរយៈពេលប្រហែលជាមួយឆ្នាំជាងនឹងឯងណាដែលពងរបស់សារិនលែងគ្នាជាមួយនឹងម្ដាយហើយឃើញសភាពការរបស់ម្ដាយកាន់តែទ្រុឌទ្រោមកាន់តែពិបាកក្នុងជីវភាពទើបបងអូនស្រីសម្រេចសុំម្ដាយមកធ្វើការងារនៅភ្នំពេញនេះតែវាហើយអីទៅធ្វើការអត់សល់ទៅជួបថកែអញ្ចឹងទៀតណាការងារក៏មិនបានហឹងសាក៏ត្រូវបានគេវាយធ្វើបាបអញ្ចឹងបានន័យថាឱកាសថ្មីសម្រាប់សារិននៅពេលនេះគឺមានឱកាសណាចាដើម្បីបង្កើតជំនាញថ្មីសម្រាប់គេរកអាជីពថ្មីជួយបានទាំងគេផងជួយបានទាំងម្ដាយផងដែលស្ថិតនៅក្រោមការមើលថែរបស់អង្គការមេត្រីអន្តរជាតិនេះឯងណាប្រិយមិត្តអ្នកស្ដាប់ ABC ហើយក៏បារាចូលមកនោះគឺចង់ថ្លែងអំណរគុណទាំងអស់ដល់បងប្អូនប្រិយមិត្តស្ដាប់ ABC ក៏ដូចជាសមាជិកចាទាំងអស់គ្រប់ជាន់ថ្នាក់នៅខាងខេត្តកណ្ដាលតាខ្មៅយើងនេះចាមន្ទីរសង្គមកិច្ចកិច្ចការនារីអង្គការអីផ្សេងផ្សេងដែលបានចូលរួមកិច្ចសហការការងារហើយដោះស្រាយរបៀបយុទ្ធធម៌ជូនគ្រួសាររបស់បងអូនស្រីសារិនខាងទៅវិញចាគាត់ធ្វើដំណើរទៅស្រុកកំណើតបងបារាហើយទូរស័ព្ទគាត់មិនសមវិញខូចជើងស៊ីមកហើយខ្ញុំក៏តាក់ទងទៅប៉ាន់ទៅកាន់លពុមួយភូមិថាអត់ទាន់ឃើញទៅដល់ទេព្រោះដោយសារតែពីតែកិច្ចបាក់គាត់ក៏ទៅស្រុកសិនដើម្បីមើលថែតាមកូនកូនក៏ជាបងបងសិរីនៅផ្ទះឥឡូវខ្ញុំសូមជួបជាមួយនឹងបងផតសវណ្ណសិនចា៎ចា៎ចា៎ហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងតោះបើអត់បានក៏តាមនឹងទៅធ្វើម៉េចទៅហ្នឹងគាត់តែចូលមកតែប៉ុណ្្នឹងឯងណាអញ្ចឹងម្ដាយសិរីវិញទៅស្រុកកំណើតវិញហើយហើយសិរីឥឡូវក៏នៅជាមួយនឹងអង្គការមេត្រីអន្តរជាតិចា៎ប៉ុណ្្នឹងមិនដែរប្រិយមិត្តអ្នកស្ដាប់ ABC ទៅទួយកបានទេខ្ញុំគឺសប្បាយចិត្តអូយមើលមកបាទអូយឡាញឹមស្រស់ហ្មងតែសុំប្រិមប្រិមសិនណាបងបាទមកខាងនេះពេលគេហូបបាយឆ្ងាញ់ហ្នឹងហើយគេថាបាយអបើចាំពាកហ្នឹងអត់អបើចាំពាកអបើចាំពាកសរិនពេលតែឃើញចាដល់អញ្ចឹងគាត់តែជួយខំមើលទៅនៅពេលដែលគេរៀនចប់ជួយទំនុកបំរុងសហការជាមួយស្ថាប័នគាត់ធ្វើមិនឲ្យបានគេខ្លាចទៅជាមន្ត្រីរាជការនៅក្នុងស្ថាប័នរដ្ឋទៅចាហ្នឹងហើយជាមួយអង្គការគេគេថ្នាក់ដឹកនាំនៅពេលអនាគតគេនឹងមានបទពិសោធន៍នៅក្នុងជីវិតគេជុំចប់បាត់ណាចាអញ្ចឹងខ្លាចទៅជាអ្នកដឹកនាំមួយដ៏ល្អសម្រាប់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងចាបងចាហើយខ្ញុំជឿថា ABC ធ្វើបាទចាបងអរគុណច្រើនបងណាចាអរគុណ
សាលាតារកាងារទៅខ្លួនឯងរើតាការងារខ្លួនឯងបានធ្វើផងព្រោះខ្ញុំយល់រកការងាររត់តែប្រុសរងបានផងបាញ់កង់ឲ្យគេហូរឲ្យអូច្រឡំនិយាយប៉ះពោះអត់អីណែអត់អីទេយូរហើយព្រាមស្វត្តស្រពនេះឥឡូវនេះបងឯងសន្យាវិគាត់រើការងាររត់ឲ្យប្អូនស្រីមួយផងនេះឥឡូវបាច់ដែរគាត់និយាយធ្វើបានអង្គការមេត្រីគេធ្វើបានបើគេធ្វើបានគេយកប្អូនទៅធ្វើអីជួតចឹងហ្នឹងហើយអរគុណមកតែអតីតបើថាបាននេះអញជម្រាបលាយចាទៅទៅទៅចឹងបាច់ជួបបាច់អីក៏បានដែរបាទតែដល់តែនិយាយទៅដល់តែប្អូននេះហើយចាំបានសុខបានស្រួលហើយចាបងប្រុសបងសាប់គ្រប់អស់ហើយបងប្រុសសវណ្ណដែលគាត់ជាប្រធានដែលគ្រប់គ្រងក្នុងផ្នែកអង្គការក៏ប្រាប់ថាត្រូវស្នើសុំខាងជនបរទេសដែលគ្រប់ក្រងនៅនឹងសានពុទ្ធសាសនាតែមិនតែមិនតែនៅនឹងគេយកចិត្តទុកដាក់ណាចំនួនយើងទៅរៀនអង់គ្លេសឲ្យចេះចាំនិយាយមួយសេរីអូជាមួយគេនិយាយអង់គ្លេសខ្ញុំចាំមើលចុះឥឡូវខ្ញុំសាក់អង់គ្លេសមួយគាត់ក្បាលនេះមកបាទចាហ្នឹងហើយអរគុណច្រើនណាយើងបងនិយាយថាចូលមកនេះគឺដើម្បីបញ្ចប់រឿងរ៉ាវទាំងស្រុងចារបស់ប្អូនស្រីសារីនស្រីសារីនផលល្អដែលប្អូនបានធ្វើប្អូនក៏មកជួបនឹងរឿងល្អល្អក្នុងជីវិតចាប់ពីពេលបច្ចុប្បន្ននិងសង្ឃឹមថានឹងទៅដល់ថ្ងៃអនាគតសម្រាប់ប្អូនស្រីសារីនផ្ទាល់តែម្ដងណាចា៎ប្អូនប្រិយមិត្តអ្នកស្ដាប់ ABC គ្រប់បញ្ហាផ្សេងផ្សេងឬរឿងរ៉ាវអីតទៅមុខទៀតបើសិនជាបងប្អូនណានឹកមិនចេញគិតមិនឃើញធ្វើអីមិនដល់គិតមិនកើតក៏បោះបង់ខ្លួនឯងចោលចា៎ចាត់ទុកថាយើងនៅមានគ្រួសារ ABC ជាច្រើនទៀតណាដែលនឹងចាំចូលរួមជាយោបល់ចូលរួមជាផ្នែកជាចំណោះនឹងគេហៅថាជួយដល់ទីបញ្ចប់នៅសមត្ថភាពដែល ABC អាចធ្វើបានចា៎អញ្ចឹងមានតែប៉ុណ្្នឹងឯងណាអរគុណប្រិមិត្តទាំងអស់ដែលបានចូលរួមរយៈពេលនិយាយទៅតាំងពីថ្ងៃសៅរ៍រហូតដល់ថ្ងៃហ្នឹងនិយាយថាអរគុណទាំងអស់តាំងប្រិមិត្តអ្នកស្ដាប់ABC អរគុណទាំងកងកម្លាំងសមត្ថកិច្ចគ្រប់ផ្នែកគ្រប់ជំនាញអរគុណទាំងក្រុមការងាររបស់នាងខ្ញុំទាំងអស់តែដែរបងឯងធ្វើការពារបើគេថាគេពេញចិត្តតែដឹងហើយមិនទៅដល់ថៃក៏តែប៉ុណ្្នឹងដែរគឺស៊ីចុកមកនោះឯងដើររហូតតែបានអញ្ចឹងជំរាបលាឯណាប្រិមិត្តរឿងសារិនសុំប៉ុណ្្នឹងចោះណោះចាអរគុណតអរគុណតែញ៉ាំនំបលាយនៅឯទីមុខឲ្យមើលមុខឲ្យយូរច្បាស់តែមើលដល់បាយអរគុណច្រើនប្រិមិត្តបងឥឡូវយើងសម្រាប់ចឹងយើងចប់ហើយណាបងប្អូនចឹងអ្នកដែលគាត់បានសួរព្រោះមានប្រិមិត្តក៏សួរច្រើនសួរច្រើនណាស់ដឹងហើយព្រោះរឿងធម្មតាគេត្រូវមានភាពបញ្ចប់ណាដឹងហើយមានតាំងពីដើមមកអញ្ចឹងគឺយើងត្រូវមានភាពបញ្ចប់តែខដឹងថាឥឡូវសេរីនគឺបានគ្រប់បានចប់សពគ្រប់អស់ហើយហ្នឹងហើយអរគុណណាបាទចាត់វិធីនៃការទៅតាមនឹងទៀតទៅបាទអរគុណតោះឥឡូវយើងសុំសម្រាកសិននៅក្នុងកម្មវិធីណាព្រោះមិនបើយើងចិត្តនេះគាត់មានការជួបរួមជាពិសេសនេះឃើញប្រិមិត្តគាត់ខមមិនមិញនេះគាត់ថាមានទឹកហូរខ្លាំងបាក់ស្ពានណ៎ណាណ៎ណាតែសូឡាសួរទីតាំងគាត់ទេតែគាត់អត់តន់ខមមិនប្រាប់បងដែលគាត់បានខមមិនប្រាប់ក្នុងเพจនេះបងជួយប្រាប់ផងឲ្យជួយថតជារូបភាពផ្ញើបឋមផងឈ្មោះខ្ញុំស្រឡាញ់កម្ពុជានេះបាទគាត់ថាជាព័ត៌មានបឋមទឹកហូរបុកខ្លាំងពេកបណ្ដាលឲ្យបាក់ស្ពានមកកន្លែងណ៎បងជួយប្រាប់ទីតាំងផងបងសម្លាបងខ្ញុំស្រឡាញ់កម្ពុជាជួយប្រាប់ទីតាំងឲ្យជួយថតជារូបភាពមកបន្ថែមផងណាបងណាអូខេអរគុណច្រើនតោះឥឡូវយើងសុំសម្រាប់សិននៅក្នុងកម្មវិធីប្រិមិត្តរបស់យើងអញ្ចឹងលោកអ្នកដែលគាត់តោះមួយទៀតមែនអត់តិកាក្រុងតាខ្មៅអូអត់តិកាក្រុងតាខ្មៅឈប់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 មើលសិនអូអានពីណាគេបោះមកចាអូកាបោះស្រែតាក់តងទៅនឹងទឹកលេខហ្នឹងមែនចានេះកាលពីប្រហែលថ្ងៃមុននេះយើងផុសតាក់តងទៅនឹងអីប្រហែលថ្ងៃមុនអីម្សិលមិញហ្នឹងឯងដែលយើងបានផុសវីដេអូមួយដែលដាក់ថាស្ថានភាពទឹកជំនន់ដែលបាក់ទំនប់អលងជ្រៃស្រុកថ្ពងខាងខេត្តកំពង់ស្ពឺឥឡូវហ្នឹងគឺខាងអតិការថានគរបាលស្រុកថ្ពងគាត់បានចេញមកខេបឆ្លើយតបទៅកាន់ផេកឆ្លើយតបអញ្ចឹងណាគាត់ថាអតិការដ្ឋានគរបាលស្រុកថ្ពងសូមឆ្លើយតបទៅផេក ABC Cambodia និងសូមជម្រាបជូនជាសាធារណៈជូនមេត្រីសាធារណជនមេតាជ្រាបថាកាលពីថ្ងៃទី12ខែ10ឆ្នាំ2020វេលាម៉ោង12ថ្ងៃត្រង់មានផេក ABC Cambodiaបានបង្ហោះវីដេអូមួយមានរយៈពេល58វិនាទីដែលមិនប៉ັດ
ទំនប់មិនបានបាក់ទេសំឡេងក្នុងវីដេអូថាមានទំនប់បាក់នៅខាងលើគឺមិនបានបាក់ទំនប់អលងជ្រៃទេទំនប់ដែលបាក់ឈ្មោះទំនប់ជ្រោកអាកោននៅខាងលើទំនប់អលងជ្រៃចម្ងាយ30គីឡូម៉ែត្រចំណែកទឹកដែលលិចអាហារដ្ឋាននេះដោយសារក្រសួងធនធានទឹកបើកទ្វាររំដោះទឹកចំនួនទឹកភ្លៀងទំនប់អលងជ្រៃហើយអាហារដ្ឋានមានទីតាំងនៅជាប់មាត់ស្ទឹងហើយដីទាបទៅបណ្ដាលឲ្យលិចហេតុនេះសូមភេក ABC Cambodia ធ្វើការកែតម្រូវវិញនិងសូមសាធរណជននិងបងប្អូនដែលនិយមទំនាក់ទំនងសង្គមមេត្តាជ្រាបអញ្ចឹងបានន័យថាទឹកដែលលិចហ្នឹងគឺមិនមែនទំនប់អលងជ្រៃទំនប់ដែលបាក់ហ្នឹងមិនមែនទំនប់អលងជ្រៃហ្នឹងទេគឺទំនប់អាកោនដែលនៅលើទំនប់អលងជ្រៃហ្នឹង30គីឡូដីហើយនៅក្រែងរមណីយដ្ឋានផលជនីឋានមួយដែលមានទឹកហូរមកហ្នឹងគឺមិនមែនទឹកលិចទេប៉ុន្តែគេបាក់ទំនប់ដើម្បីបញ្ជាទឹកហ្នឹងណាហ្នឹងហើយសូមមើលវីដេអូតិចហងណោះនឹងឯងប្រិមិត្តបើយើងចង់អានេះគឺព្រោះពេលខ្លះចង់និយាយថាយើងទទួលបានសម្លេងពីប្រិមិត្តអ្នកស្ដាប់ចឹងអាចថាពេលខ្លះវាមានការខុសឆ្គងអីតិចតួចអាហ្នឹងក៏យើងប៉ុន្តែចង់និយាយចេះគោសំខាន់ដែលបំណងប្រាថ្នារបស់ ABC របស់យើងធ្វើហ្នឹងគឺដើម្បីប្រជាពលរដ្ឋនឹងឯងចាអាចក៏បានដឹងខ្លះខ្លះយើងមានការប្រុងប្រយ័ត្នយើងគឺទៅគ្មានបំណងអីទេតែយើងមើល